ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទមួយទៀតហើយបាទដែលមានចំណងជើងថាគូស្នេហ៍តស៊ូនឹងជីវិតដ៏កំសត់11ឆ្នាំដើម្បីពិសោធន៍ថារៀនមិនបានខ្ពស់ក៏អាចក្លាយជាអ្នកមានបានដែរបាទបាទមានសារព័ត៌មានក្រៅប្រទេសមួយបានរៀបរាប់អំពីរឿងរ៉ាវរបស់គូស្នេហ៍មួយគូបាទដែលរស់នៅទីក្រុងកំពង់ប៉ារូបាទដែលជាទីក្រុងស៊ីវិល័យនិងពេញនិយមរបស់ប្រទេសម៉ាឡេស៊ីបានទទួលការចាប់អារម្មណ៍និងជាកម្លាំងចិត្តដ៏រឹងមាំមួយសម្រាប់អ្នកដែលប្រាជ័យបាទបាទពួកគាត់ទាំងពីរត្រូវគ្រប់គ្នាមើលងាយថាគ្មានការសិក្សាគ្មានការទទួលស្គាល់ពីមនុស្សដទៃតែដោយសេចក្តីអត់ធ្មត់តស៊ូព្យាយាមបាទជាច្រើនឆ្នាំនៅក្នុងការប្រកបអាជីវកម្មទើបធ្វើឲ្យពួកគាត់បានសម្រេចបានជោគជ័យនៅថ្ងៃនេះបាទអ្នកប្រើ Facebook ឈ្មោះថា Len Bucket Ilahi បាទបានចេញមកបើកបង្ហាញអំពីបទពិសោធន៍ជីវិតពិតនិងភាពជោគជ័យរបស់គាត់បាទដែលធ្វើឲ្យអ្នកគ្រប់គ្នាច្រណែនបាទបកាលពីឆ្នាំ2008បាទគាត់ចាប់ផ្ដើមអាជីពដំបូងដោយការលក់មាន់នៅក្នុងស្រុកតូចមួយបាទនៃរដ្ឋក្លានតាន់បាទតែដោយសារតែគាត់បាទមិនបានសិក្សាឲ្យបានល្អបាទពីមុនមកទើបធ្វើឲ្យអាជីពរបស់គាត់បាទត្រូវបរាជ័យបាទគឺត្រូវដួលរលំបាទក្រោយមកគាត់ក៏បានចាប់ផ្ដើមអាជីពនេះដដែលបាទតែម្ដងនេះគាត់ទៅសិក្សាបន្ថែមពីទីផ្សារនិងការគ្រប់គ្រងបាទរហូតគាត់អាចរកចំណូលបានយ៉ាងច្រើនបាទថែមទាំងបានបំបែកសាខាធំៗចំនួន4ទៀតផងបាទបាទភរិយារបស់គាត់បានប្រាប់ទៀតថាទម្រាំមានថ្ងៃនេះបាទពួកគាត់ត្រូវធ្វើការងារធ្ងន់អស់រយៈពេល11ឆ្នាំរហូតសម្រេចបានជោគជ័យបាទរហូតគាត់បានទិញផ្ទះវិឡាមួយខ្នងនិងទិញឡានទំនើបមួយគ្រឿងជាកាដូដល់ស្វាមីបាទព្រោះជាក្តីសុបិនរបស់បាទស្វាមីរបស់គាត់បាទបាទក្រៅពីនោះគាត់ក៏បានទិញឡានមួយគ្រឿងសម្រាប់ខ្លួនឯងផងដែរបាទតែទោះជាយ៉ាងណាគាត់ក៏មិនដែលបំភ្លេចរថយន្តពណ៌សបាទដែលគាត់ប្រើរួមសុខរួមទុក្ខបាទក្នុងកាលដែលគ្រានោះបាទផងដែរបាទគាត់ក៏បានយករថយន្តចាស់មួយគ្រឿងនោះទៅធ្វើពណ៌សាជាថ្មីបាទដើម្បីទុកប្រើប្រាស់បាទហើយនៅពេលនេះដែរគាត់ក៏ប្រាប់ទៀតថាគាត់មិនភ្លេចឡើយបាទពាក្យប្រមាថមើលងាយទាំងឡាយបាទព្រោះវាជាកម្លាំងចិត្តដ៏ល្អដែលជំរុញបាទឲ្យពួកគាត់តស៊ូរហូតធ្វើឲ្យពួកគាត់មានថ្ងៃនេះហើយគាត់ក៏បានលើកទឹកចិត្តបាទឲ្យគ្រប់គ្នាចេះក្រោកឈរតស៊ូជំនះមិនត្រូវចុះញោមនឹងពាក្យតេះដៀលរបស់អ្នកជំនាញបាទអ្វីដែលសំខាន់ត្រូវដឹងថាខ្លួនឯងត្រូវធ្វើអ្វីបាទបាទដូចដែលគាត់បាននិយាយអញ្ចឹងបាទការប្រមាថមើលងាយបាទរបស់អ្នកដទៃហ្នឹងគឺជាកម្លាំងចិត្តដ៏ល្អបាទសម្រាប់ធ្វើឲ្យយើងបានមានការប្រឹងប្រែងបាទរហូតបានទទួលបានជោគជ័យបាទហើយមួយទៀតគឺអាជីពរបស់គាត់បាទក្នុងការលក់មាន់នោះបាទគឺទីមួយគឺបរាជ័យបាទអញ្ចឹងមិនត្រូវចោះចាញ់នឹងការបរាជ័យនេះទេបាទត្រូវតែតស៊ូបាទគាត់ធ្វើការចិញ្ចឹមមាន់នេះម្ដងទៀតបាទប៉ុន្តែបាទគាត់ធ្វើលើកទី2គឺគាត់ទៅរៀនបាទរៀនឲ្យបានចេះដឹងពីរបៀបរបបបាទធ្វើយ៉ាងម៉េចកុំឲ្យមន់ឈឺបាទកុំឲ្យមន់ងាប់បាទអញ្ចឹងអាជីពរបស់គាត់បាទគាត់ធ្វើលើកទី2បាទដោយការចិញ្ចឹមមន់ដដែលហ្នឹងគឺបានជោគជ័យបាទដោយការគាត់ទៅសិក្សារួចហើយបានគាត់ចិញ្ចឹមបាទអញ្ចឹងគាត់ជោគជ័យរហូតមកដល់ថ្ងៃនេះបាទគាត់អាចក្លាយជាអ្នកមានបានបាទដោយមិនបាច់មានចំណេះដឹងខ្ពង់ខ្ពស់អីពេកទេបាទ
អញ្ចឹងក៏អាចខ្លាយជាអ្នកមានបានដែរបាទអរគុណចំពោះការតាមដានទស្សនៈរបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុច like share បាទចុច subscribe និងសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា